ណាចាសូមឲ្យបានសុខសប្បាយសុខសប្បាយណាចាអរគុណចាអាអរគុណជូនតាទៅបាទអូអឺមិនអីទេច្បាយច្បាយមើលខ្ញុំមករៀនគ្នាមែនទេឡើងបានសុខសប្បាយបានអរគុណចាជួយនេះឡើងបានអរគុណចង់ញ៉ាំអីអឺសំទោចចាអឺអឺដំបងសំណែនាំខ្លួនសិនចុះណាចាអឺនឹងអឺនឹងខ្ញុំឈ្មោះអ៊ំស៊ីណាចាអឺជាអាចារ្យរកស្អីស្អាតទៅបកបោកញ្ញាណាចាអឺសំទោចចាលោកទាំងទីបាទថាលើអ៊ំស៊ីខ្លះដែរមែនទេចាមែនហើយបាទអឺអឺនេះមកបងមាត់គូអាយស្រឡាញ់ដល់ហើយនេះមកស្អាតដល់ហើយណាចាំសារល្បងចាំប្រឡងរបស់កញ្ញាទេចាំទេអើបាត់បាទអពធមកកុំអាបាក់សែតអីណាចាណាអឺអង្គប្រាប់ឲ្យដឹងទៅចុះណាថាការប្រឡងរបស់កញ្ញាសម័យនេះអត់មានខូចខាតអីទេជឿអង្គចុះណាបានទាំងកែឈ្មោះកិត្តិយសងារប្រាក់បានគ្រប់បែបយ៉ាងទាំងអស់ហ្នឹងណាដូចម្យ៉ាងវិញទៀតណាអឺបើបានតែប្រឡងបបកញ្ញាពិភពលោកមួយចាក់កវ៉ាល់វិញណាអូជីវិតនេះណាសប្បាយណាស់ចាសាក់គិតមើលស្រួលបួលទៅណាចាណាចាណាចាខ្ញុំមិនចាំតែប្រឡងបបកញ្ញាទេចាបុត្រនាងនេះបើគិតខំគិតម្ដងទៀតក៏បានដែរណានាងណាអើឡើយនាងចេះទៅចុះណាកុំអើគិតពេលនេះអីក៏បានត្រឡប់ទៅគិតជាការលំហាត់ក៏បានដែរណាតែអ៊ំមាននាងមកបាត់បានជាមួយដែរណាបើមានអីតាក់ទងតាមនាងមកបាត់នេះចុះណាមិនអីទេបាទព្រោះអូនស្រីខ្ញុំគេបានប្រាប់ហើយថាគេមិនចង់ប្រឡងទេប្រហែលជាគេក៏មិនព្រោះការតាំងចិត្តដែរគេប្រហែលជាចង់ធ្វើជានារីធម្មតាជាងបបោះកញ្ញាមែនហើយខ្ញុំចង់ធ្វើអីធម្មតាធម្មតាជាងចាយ៉ាងណាចាខ្ញុំថាអូនស្រីថាទៅទៅទៅអ្នកផ្សេងក៏បានអូនស្រីខ្ញុំគេប្រហែលជាមិនចូលចិត្តរឿងប្រឡងទេបានអត់ទេចាតែអញ្ចឹងគួរឲ្យសោកស្ដាយណាមិនអីទេចាមិនចង់ប្រឡងក៏បានដែរអឺបើតែអញ្ចឹងអ៊ំសុំទៅសិនហើយណាសុខសប្បាយណាចាបាទជួយពីចាកោះប្រជុំហើយក៏មិនឃើញមានលិខិតកំណត់ការទៅមកហៅប្រជុំអំបានមិននេះអាយចាសុំទៅបានមិនសូវស្រួលខ្លួនសោះបានជាក្រក្រំបន្តិចណាសុំទៅបានសុំទៅណាព្រោះខ្ញុំហៅប្រជុំបានមិនដឹងខ្លួនខ្ញុំបានបង្កកិច្ចការអត់គ្រប់គ្រារៀបរយហើយនៅតែលោកមួយប៉ុណ្ណឹងលោកត្រូវធ្វើការកាត់ប្រេមីទី2របស់ឆ្នាំក្រោយបន្ត
បងរបស់លោកអភិខានថាម៉េចហ្នឹងណែលោកអិតលោករបស់ខ្ញុំជាសិក្សាសិនក៏បានដែរខ្ញុំមិនប្រកាន់ទេរបស់លោកអភិខានគេធ្វើបានអត់ណានេះជាការងាររបស់ខ្ញុំខ្ញុំចំណាយពេលទីស្អីពេញលោកអិនលោកនោះចង់ចិត្តគឺតែស្នាដៃអ្នកដតីជាស្នាដៃរបស់លោកចានិចតែម្ដងហើយណាកាលពីលើកមុនម្ដងមកហើយតែសំឡេងល្អហើយព្រោះខ្ញុំជាអ្នកដែលមិនប្រកាន់ខំកុំខ្ញុំកាន់ចឹងដែរដែរព្រោះលោកទាំងពីរអាស្អីនេះជាស្នាដៃរបស់ខ្ញុំដែរខ្ញុំមិនស្មានថាអស់លោកទាំងពីរអ្នករៀនខ្ពស់ដូចនេះបានជួយគណិតដតីមិនចេះខ្មាស់ថាខាងលោកខាតលោកណារុងមិនតាមកូនចេះសិនតាំងចាំខ្ញុំចាត់ការវិញខ្ញុំសួរដល់ត្រង់មិនចេះអៀនខ្មាស់ទេលោកអ៊ីនមិនតាមកូនចេះសិនតាំងបើលោកមានសមត្ថភាពមិញលោកក៏មិនបាច់ចាំមកលោកណាអីបែបនេះដែរលោកគ្រាន់តែប្រើសមត្ថភាពលោករួចធ្វើការដែលខ្ញុំបញ្ជាក់នោះតាំងពីថាខ្លួនឯងមើលខ្ញុំយល់ទេខ្ញុំយល់សត្វហេតុអីក៏ហេតុការបែបនេះកើតឡើងដល់ខ្ញុំដល់ទៅពីដល់បែបនេះលោកមិនដឹងលោកនេះអភិជនព្រោះអាចគ្មានសារអស័យគ្មានខុសតាងអីបន្តិចសោះណាចិន្តនាអើយអើយចុះសិនចុះសិនចុះចិន្តនាមានមកតែទៅនេះដែរតើទេបើសិនជាប៉ះដោយឯងនិយាយមែនមានន័យថានាងណាន់ត្រូវមានចំណាយដឹងលើដើមខានទីសិនសម្រាប់ស្រីស្រីនេះគឺស្រីស្រីដាច់ជាបដោពីក្តីស្នេហាទៅជាគំនុំនេះគួរឲ្យខ្លាចណាស់អើយគ្នាថាឯងនេះគួររកផ្លូវតតវិញខ្លះតើតតយ៉ាងម៉េចវិញអាយ៉ាងម៉េចមែនទេតែប្រាប់លោកប្រធានទៅលោកប្រធានឯងដឹងច្បាស់រួចហើយទេលោកនេះលោកប្រធានសុភមសិលល្អខ្ញុំចង់រំខានលោកទេអញ្ចឹងមានវិធីមួយទៀតឯងត្រូវត្រឡប់ទៅវត្តយ៉ាងណាបានច្បាស់ជាងខ្ញុំចេះពីចិត្តណាមិនខានទេមិនដូចទេចាំខ្ញុំតស៊ូដល់វិធីរបស់ខ្ញុំចាស់អាយគ្នានិយាយមែនតើណានិយាយក្នុងនាមជាមិត្តឯងចောက်គ្នាដូចជាមិនឃើញផ្លូវដែរឯងអាចយកឈ្នះបានទេរួចដោយអានេះអ្នកដែលមកបរទេសដោយអភិឆាននេះវាចាំតែតបដណ្ដៃឯស្រាប់ផងដែលសង្កល់មើលទេគឺវាដើរកាត់វាញញឹមថ្មញដាក់រហូតទៅហើយណាបើរឹកត្រកាជាមិនដូចទេយើងមកពីនទីរបស់យើងឲ្យបានល្អទៅពីនេះចាំជាដីរឆានវិញវិញជាទីមិនប្រាត់មែនអញខ្ញុំនឹកឃើញពេលលោកនារុងនៅស្នាក់ឯរបស់អ៊ីតនោះខ្ញុំក៏សាកល្បងប្រើវិធីដូចគ្នាដែរលោកពេលនេះចាំតែសិនមានតម្រងហើយត្រូវគេលុយស្នាក់ដៃរហូតដល់ទៅ2ដងអ្នកណាក៏ដោយដែលចង់ទូរយុទ្ធជាមួយខ្ញុំគេត្រូវតែបានទទួលការតបស្នងយ៉ាងសមរម្យវិញចុះចែកនេះប៉ាន់មកគុំទេបំភ្លេចណាថានេះជាមនុស្សចាំឲ្យច្បាស់នេះជាមនុស្សជាមនុស្សមែនហើយខ្ញុំប្រើខ្លាចជាមនុស្សឲ្យបានមករកអ្នកណាចាអោកនាងហ្នឹងណាមករកឡើងណាអ
ហឡូអើថាម៉េចអើថ្ងៃនេះមានតែដំណឹងល្អមានតម្រងនេះអញ្ចឹងចាស់ចាំទៅទៀតជុំគ្នាណាមានដំណឹងល្អបានមានអីដែរតែនាងចិត្តនេះចិត្តណានោះត្រូវគេចាប់បាត់ហើយទីកាប៉ិនមិនទេអូយនេះខ្ញុំស្អីអត់ដែរលោកចាន់ខ្ញុំក៏ស្អីអត់ដែរព្រោះអ្នកនាងមានសេចក្តីសោកចឹងតើអីគេប្រមាណអីអូមិនដូចទេបាទរឿងនេះប្រាក់មិនប្រមាណទេបាទខ្ញុំធ្វើគ្រប់យ៉ាងនេះគឺដើម្បីឲ្យអ្នកនាងមានសេចក្តីសោកតែម្យ៉ាងប៉ុណ្ណោះបានសូមអរគុណចាស់លោកចាន់ខ្ញុំជួយយកលោកចាំចាំខំមែនខ្ញុំសន្យាថាមិនធ្វើអ្នកនាងខកចិត្តទេណែអាយចង់ស្អីដឹងអត់ទេអេបើអត់ទេមកចូលលុចចូលមកទីនេះអាចេតនាមិនស្មោះត្រង់តាអញគ្រាន់តែចូលមកមើលតាអញទៅវិញឥឡូវហើយអើយតាអំបាញ់មិញលឺហៅខ្ញុំមកអីមែនទេអើអញ្ចឹងសុំកាហ្វេមកកែមកបានចាអញ្ចឹងសុំចាំមកផ្លែចាចូលមកចាសួស្តីចាសួស្តីចាមកលេងខ្ញុំមែនទេចាជើងគួយសិនទៅអរគុណចានេះជើងនេះនឹងយកមកទៅហើយអូយបានគ្រាន់បើលឿនណាស់លឿនឡើងគួរឲ្យឆ្ងល់ទៅហើយពិសាទឹកទៅចាអេទឹកនេះដូចជាធ្លាប់ឃើញនៅឯណាទេនេះគុំគិតច្រើនពេកអីមានអីញ៉ាំញ៉ាំទៅនេះទោះបីមើលទៅវាចម្លែកក្តីតែរសជាតិវិញឆ្ងាញ់ពិសាណាស់អ្នកនាងនេះគេពូកែធ្វើណាស់មិនងាយរកបានទេអើគិនចាចានៅផ្ទះខ្ញុំនេះនាងចិនតាឡាគេបាត់ខ្លួនបានជាខ្ញុំមកសួរអ្នកនាងថាគេដើរមកទីនេះដែរទេចាអុយដែរចាប៉ុន្តែខ្ញុំមិនឲ្យចូលផ្ទះទេនាងនំខ្មោចច្បាស់ហើយខ្ញុំក៏ធ្លាប់ដាក់ទឿនលោកអ៊ីតប្រហែលដងហើយដែរមិនមែនខ្មោចទេមិនក៏ថាមិនមែនតែទោះជាមិនមែនក៏ស្ដៀងដែរមិនស្ដៀងទេចាមកមិនស្ដៀងអញ្ចឹងនាងដឹងទីខាត់ស្អីទៅសំឡេងតែនឹងចាខ្ញុំក៏មិនដឹងដែរធ្លាប់អត់គេទៅមើលប្រមាណដងហើយនៅតែមើលមិនបានការទៀតនាងនាងនីសំមេតាឲ្យអ្នកនាងជួយឡើងទៅមើលឲ្យខ្ញុំបន្តិចបានទេចាបានខាម៉ារីនចានាំអ្នកនាងនីទៅមើលបន្តិចអញ្ជើញចាអរគុណចាមកគេចាំគាត់ធ្វើអីខ្លាញ់អត់មានអ្នកណាណែគេមិនទេអូគឺខ្ញុំជំនុំមានសិទ្ធិវធចាទួននៅឬមិននៅក៏ត្រូវតែគោះដែរមកដូច្នោះចូលទៅហើយណាចុះសិននិយាយជាមួយអ្នកណាហ្នឹងអូអត់អីទេនេះខ្លួនអីហ្នឹងមិនបានជាស្អីបែបនេះអឺបតាគេប្រមាថតិចហើយរាជាវាឃើញបន្ទុកទំនេរបានជីវាមិននៅទីដឹងអាអាយពីគេស្អីដល់ថ្នាក់នេះផងអេខូចពោះបាក់ខូចពោះហើយ
នៅនាងចេញសិនទៅចាំខ្ញុំបោះសម្អាតឲ្យអូយចាំមែនអូចាយ៉ាងម៉េចទៅចាអាចពជាមិនទេចាមែនហើយខ្ញុំឃើញកំណោធំណាស់ណាចាអូខ្ញុំទៅបោះសម្អាតឥឡូវនេះហើយចាអូអញ្ចឹងខ្ញុំសូមត្រឡប់ទៅវិញសិនហើយចាដើម្បីឲ្យអ្នកនាងបានសម្រាប់អូជប់សិនជប់សិនអ្នកនាងអ្នកនាងកុំភ្លេចរឿងដែលខ្ញុំប្រាប់ណានេះនាងចិន្តនាមិនច្បាស់ទេមិនមែនមនុស្សទេស្រួលមើលសឹងស្លាប់ហើយបើមនុស្សគឺត្រូវដូចពេទ្យថាម៉ារីនោះហើយងាយសង្កេតមើលណាអ្នកនាងកុំភ្លេចសង្កេតមើលផងណាអូចាចាខ្ញុំទៅវិញសិនហើយចាចាប្រកបហើយអាចកែនីលេខចាប់តែមកព្រាមណាចាប់ចេញមកព្រាមមើលមីស្អីគេនឹងខ្ញុំបែបនេះគួរសួរសោះអីប្រាប់ថាតើថាឲ្យជួមានទីកន្លែងនីលេខនេះមិនចូលចាប់បង្គន់ទៅយាយចូលចិត្តក៏ត្រូវតែប្រើដែរយាយខំតែបង្រៀនពិធីអង្គុយបង្គន់ឲ្យបង្រៀនហើយបង្រៀនទៀតហេតុអីក៏មិនត្រូវចាំអូយដាច់ខ្ចង់ស្លាប់ទៅលើហើយមិនបាច់មកធ្វើផ្នែកព្រឹកព្រឹកទេណាចូលមកគេបងដល់ហើយអូយចាក់កាបោះសម្អាតឲ្យរៀបរយបងជីនីបងយ៉ាងណានឹងទីបាទខ្ញុំបារម្ភសើស្លាប់ទៅហើយបងអៀបអេខ្លាចណាស់ខ្ញុំក៏ថាមិនចឹងដែររួចបងមកដល់តារីទេហ៎មិនបាច់ដល់ថានឹងទេគេកុំត្បាល់ទេអញ្ចឹងបានណាបាទជំរាបលាបងទេផងទៅចាំតាបានពីគេដល់ថ្នាក់នេះគេមិនមិនច្បងបងយាយណាណែខ្ញុំយកបាយមកឲ្យតែលោកដាច់ពោះស្លាប់ណាជួយឲ្យខ្ញុំញ៉ាំមិនទៅជួយស្រាយខ្សែពីដៃឲ្យមិនទេសិនទៅមិនចឹងញ៉ាំបន្តទៀតចាអើយកុំលេងល្បែងណាស់ស្អីស្រោះអឺលោកបងមានដាស់តែ3នាក់ណាឯខ្ញុំក៏មានស្អីតែម្នាក់ឯងអាចទទួលឈ្នះដែរ